បានហើយបងប្អូនបានហើយបានហើយបានហើយបានអូយអូយបានហើយបានហើយបានហើយនេះហេពេលនេះទៅកភ្លេងជាតិអូយស្ទ័រនេះអូហិញតែហិញហិញនោះទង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 ទៅបាទមើលផ្លូវសិនតើកន្លែងទុកម៉ូតូឥឡូវយើងកំពុងទៅដើរកំពុងដើរចូលទៅឯដេកទេបតាដាធំទៅធំទៅធំទៅតោនទៅតោនអូទៅបាត់អូនហកកាប់មិនបាននេះនៅក្លៀតឈើនេះគុំថាបានបានហើយលោកម្ចាស់តែលុញទៀតនោះប៉ះដៃទៅណាបាត់ចប់ពីត្អូនផងចប់បណ្ដោយចប់បណ្ដោយអ
ទៀនអត់សង្ឃឹមទេទៀនអត់សង្ឃឹមទេលោកទៀតអូមិនចាប់ចំកតុយមិញនេះនេះបានសម្រាប់យកបងប្អូនសម្រាប់ហើយយេអឺទៅទៀតបាត់នៅរស់ទៀតអូមកចុះអូត្រីនេះអាយុវាតែកាប់មិនងាប់មិនអីខុសទៀតហើយអូអូណាទៀតបាត់ហើយបានមកលើកនេះអូខេបានហើយបងប្អូននេះនេះលាក់ទៀតមិនទៀតដៃដល់ណាទៅបាត់ហើយអូនេះលើកនេះទេនេះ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 បានហើយអូនតុងតុងបងតុងតុងអូអូបាត់ចប់បានតាបាត់អូដាច់បាត់ពងផងអូនមួយទៀតធំឯទៅកភ្លេងទៅកភ្លេងប៉ែវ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 នេះទៅកភ្លេងជាតិភ្លេងនេះញ៉ាប់បណ្ដោយអត់ទៀងមកទេអូខ្ចីល្អនេះទៀតវ៉ៃវែងល្អនេះអូទឹកជ្រៅហ្នឹងអូក្រុមធំហ្នឹងអូនមើលប៉ុណ្ណានៃហ្នឹងទឹកថ្លាល្អនេះបើសិនជាអត់ភ្លៀងនឹងស្រួលមើលនេះ oyster oyster នេះនឹងវាផុសតាមាត់មាត់មកតិចតិចទេហើយពីរទៀតនេះទៅគ្នាមកទៀតបានហើយយេត្រីខ្សានចាតើកន្លែងដេកសិនមករៀងឆ្ងាយដែរអូហ៊ីងតែហ៊ីងហ៊ីងទុំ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 ទុបាទ
ហ៊ីងមិនចាញ់មកតឯងមូន3 4អោទេលុយត្រូវណាមិននេះសោះដាំរួយខ្លះទេនេះនេះអូយស្ទ័រស្អុយត្រង់ហ្នឹងអុយមែនអសិលហេអូតែធំតែធំធំតែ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 ទុបានហើយបងប្អូនបានហើយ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 អូយបានហើយបានហើយបានហើយនេះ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 ហេអានមួយអានទីធំមួយទីទុតមកវិញមិនបានអូយអអបងប្អូននេះនេះអូយអូយចិត្តម្លេះយកយកមកដល់កន្លែងហើយហឹមហួយដេកបែរអានមិនភ្លៀងអត់ភ្លៀងរៀងបាត់សើមកើចុយ